ចាសួស្តីបងប្អូនទាំងអស់គ្នាចានេះគឺជាសាប៊ូបោកខោអាវណាចានេះចាបងបងណាខ្លះខ្ជិលបោកខោអាវហើយបងបងណាខ្លះរវល់ច្រើនគ្មានពេលក្នុងការបោកខោអាវចាហើយសម្រាប់បងបងដែលយើងចូលចិត្តបោកខោអាវនៅក្នុងម៉ាស៊ីនចាចង់បានម៉ាស៊ីនស្អាតចង់បានខោអាវស្អាតអាចជ្រើសរើស extra wash បានចា extra wash នេះគឺជំរះខោអាវបានស្អាតល្អតែម្ដងខោអាវបោកហើយគឺថ្មីចាភ្លឺតែម្ដងហើយជាពិសេសបងបងដែលគាត់ចង់បានខោអាវបោកឲ្យអ៊ុតស្រួលចាគឺអាចជម្រះជាមួយនឹងសាប៊ូ extra wash នេះបានចាខោអាវជ្រះល្អហើយចាសាច់ក្រណាត់ទន់ចាងាយស្រួលក្នុងការអ៊ុតមែនតើជាពិសេសបំផុតនោះគឺបងប្អូនមិនចាំបាច់ប្រើទឹកក្រអូបទៀតទេព្រោះសាប៊ូនេះមានក្លិនក្រអូបស្រាប់ហើយអញ្ចឹងគឺយើងចំណេញជាមួយនឹងទឹកក្រអូបក្លិនក្រអូបមែនតើសម្រាប់ជាមួយនឹងខោអាវបងប្អូនទោះបីហាលមិនស្ងួតចាហាលកន្លែងមកលុបក៏ដោយក៏អត់មានក្លិនស្អុយដែរសម្រាប់ខោអាវដែលបោកជាមួយនឹងសាប៊ូនេះហើយគឺហាលក្នុងបន្ទប់គឺមានក្លិនក្រអូបតែម្ដងចាមិនមានក្លិនជូរផ្អូមទេណាចាបើសិនជាបងប្អូនគាត់រវល់ច្រើនគ្រាន់តែដាក់ត្រាំចាគ្រាន់តែយកខោអាវមកដាក់ត្រាំជាមួយនឹងសាប៊ូនេះហើយចាំពេលតនេចាំមកបោកចាប្រហែលនាទីក៏ដោយប្រហែលថ្ងៃក៏ដោយអត់មានក្លិនស្អុយក្លិនជូរក្លិនផ្អូមទេនេះគឺងាយស្រួលមែនទែនជាមួយនឹងសាប៊ូបោកខោអាវ extra wash ចាបើសិនជាបងប្អូនយើងចង់បានសាប៊ូដែលល្អសាប៊ូដែលមានទំនុកចិត្តសាប៊ូដែលជំរះហើយស្អាតចាពុកម៉ែបងប្អូនអាចមកជ្រើសជាមួយនឹង extra wash បានចាហើយកុំភ្លេចទំនាក់ទំនងតាមលេខទូរស័ព្ទនៅលើវីដេអូនេះមកចាដើម្បីធ្វើការផ្ញើជូនពុកម៉ែបងប្អូនគ្រប់25ខេត្តក្រុងទាំងអស់តែម្ដងហើយបើសិនជាបងបងដែលគាត់ចង់បានអាអាធំចាមាន3គីឡូ3ខាំបើសិនជាចង់បានជាប្រអប់ធំក៏មានដែរចាហើយមួយទៀតបើសិនជាបងបងដែលចង់យកទៅលក់បន្តយើងក៏មានតម្លៃពិសេសជូនសម្រាប់បងបងដែលចង់លក់បន្តដូចគ្នាចាអរគុណបើសិនជាចង់បានណាចាសាប៊ូដែលបោកខោអាវស្រួលចាកុំភ្លេច extra wash.